អង្គការ WCS បង្ហាញរូបថតសត្វរមាំង ដែលស្ថិតក្នុងបញ្ជីក្រហមរបស់ អង្គការ IUCN លើកដំបូងនៅដែនជំរកសត្វព្រៃកែវសីមា ប្រាសាទទឹកសដាច់ ប្រាសាទសដាច់ច្រើនជាងគេ ទឹកសដាច់ខាប់ជាងគេ ជម្រើសយកតែសដាច់លេខ 1 អង្គការWCS បានចែករំលែកជូនលោកអ្នកជ្រាបព័ត៌មាននៅរូបភាពសត្វរមាំងដែលថតបានជាលើកដំបូងនៅក្នុងដែនជំរកសត្វព្រៃកែវសីមាខេត្តមណ្ឌលគិរីដោយម៉ាស៊ីនថតស្វ័យប្រវត្តិក្រោយពីសត្វប្រភេទនេះបានបាត់វត្តមាននៅក្នុងតំបន់នេះអស់រយៈពេល75ឆ្នាំរូបភាពខាងក្រោមបង្ហាញពីសត្វរមាំងជំទង់3ក្បាលដែលកំពុងដើររកចំណីនៅក្នុងព្រៃក្នុងអំឡុងខែមេសាឆ្នាំ2022សត្វរមាំងត្រូវបានចាត់ចំណាត់ថ្នាក់ជាប្រភេទជិតផុតពូជជាសក
បំផុតនៅកម្ពុជាដែលសារចំនួនរបស់វាបានថយចុះយ៉ាងខ្លាំងស្ទើរជិតផុតពូជរូបភាពទាំងនេះបានបញ្ជាក់ច្បាស់ថាសត្វរមាំងនៅមានវត្តមាននៅក្នុងដែនជម្រកសត្វព្រៃកៅសេម៉ានៅឡើយកត្តាគំរាមកំហែងចំពោះសត្វរមាំងរួមមានការដាក់អន្ទាក់ការប្រមាញ់និងការបាត់បង់ទីជម្រកមន្ត្រីអង្គការ WCS បញ្ជាក់ថាប្រសិនបើគ្មានចំណាត់ការអភិរក្សបន្តទេសត្វរមាំងនៅកម្ពុជាទំនងជាអាចនឹងផុតពូជក្នុងពេលឆាប់ៗខាងមុខក៏ប៉ុន្តែវាមិនទាន់ហួសពេលនៅឡើយទេក្នុងការការពារសត្វរមាំងកុំឲ្យផុតពូជនៅកម្ពុជាការពិចារណាលើការបង្កើតឲ្យមានកម្មវិធីបង្កាត់ពូជសត្វរមាំងនៅក្នុងមជ្ឈមណ្ឌលអាចជាជំរឿមួយដើម្បីចូលរួមអភិរក្សសត្វប្រភេទនេះកុំឲ្យផុតពូជបានឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshing winter melon, refreshing cools.